ហុងកុងជួបគ្រោះទឹកជំនន់ដ៏អាក្រក់បំផុតនៅក្នុងឆ្នាំ2023នេះរដ្ឋធានីប៉េកាំងព្យុះភ្លៀងដ៏អាក្រក់បំផុតបានវាយប្រហារយ៉ាងខ្លាំងមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រអស់រយៈពេលជិត140ឆ្នាំកន្លងមកនេះហើយភ្លៀងកំពុងតែរាលដាលទៅដល់តំបន់ភាគខាងត្បូងប្រទេសចិននិងហុងកុងបង្កឲ្យកើតជាទឹកជំនន់ជន់លិចយ៉ាងខ្លាំងក្លាបណ្ដាញទូរទស្សន៍សារព័ត៌មានរបស់ចក្រភពអង់គ្លេសបានចេញផ្សាយកាលពីព្រឹកថ្ងៃសុក្រទី8ខែកញ្ញាថាហុងកុងនិងទីក្រុងជាច្រើននៅតំបន់ភាគខាងត្បូងប្រទេសចិនកំពុងតែរងការវាយប្រហារនិងប្រយុទ្ធជាមួយនឹងទឹកជំនន់រាលដាលនៅក្នុងតំបន់ដោយសារតែភ្លៀងបានធ្លាក់មកយ៉ាងខ្លាំងក្លាអាជ្ញាធរចិនបានអះអាងថានៅថ្ងៃសុក្រនេះផ្លូវនានានិងស្ថានីយ៍រថភ្លើងក្រោមដីកំពុងតែស្ថិតនៅក្រោមទឹកនៅក្នុងទីក្រុងហុងកុងគណៈក្រុមមន្ត្រីក្នុងតំបន់បានបិទសាលារៀននិងកន្លែងធ្វើការជាច្រើនហូរហែការិយាល័យអាកាសធាតុបានបញ្ជាក់ថាភ្លៀងធ្លាក់បានចាប់ផ្ដើមតាំងពីថ្ងៃប្រហោះទី7ខែកញ្ញាហើយព្យុះភ្លៀងដ៏អាក្រក់បំផុតបានវាយប្រហារមកលើទីក្រុងនៅក្នុងប្រវត្តិសាស្ត្រអស់រយៈពេលជិត140ឆ្នាំកន្លងមកនេះជាមួយគ្នានេះផងដែរទីភ្នាក់ងារសេវាសង្គ្រោះបន្ទាន់ក៏បានអះអាងថាមានមនុស្សជាង100នាក់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យហើយការជួយសង្គ្រោះជាច្រើនផ្សេងទៀតកំពុងតែធ្វើឡើងផងដែរ